ប៉ុនប៉ងឬក៏ព្យាយាមបាទ試圖試圖បាទប៉ុនប៉ងឬក៏ព្យាយាមបាទកប់កេងឬក៏លួចបានន័យថាលួចលុយឬក៏លួចអីក៏ដោយដែលជាទំនួលខុសត្រូវរបស់យើងបាទអាហ្នឹងគេហៅថា盗取បាទ盗取បាទ盗取គឺយើងកប់កេងឬមួយក៏លួចអ្វីដែលជាទំនួលខុសត្រូវរបស់យើងបាទឧទាហរណ៍ថាមេភូមិបាទគាត់លួចយកលុយអភិវឌ្ឍភូមិអាហ្នឹងគេហៅ盗取បាទកប់កេងឬមួយក៏លួចអ្វីដែលនៅជាគេហៅថាទំនួលខុសត្រូវរបស់ខ្លួនហ្នឹងណាបាទ盗取បាទពាណិជ្ជកម្មបាទពាណិជ្ជកម្មបាទ商業商業បាទការរក្សារឿងសម្ងាត់ឬមួយក៏អាកំបាំងបាទ機密បាទ機密បាទរឿងកំបាំងឬក៏ការរក្សានៅការសម្ងាត់ហ្នឹង機密។